បាទសួស្តីអ្នកនរគ្នាថ្ងៃនេះយើងវិលមកជួបគ្នាសាជាថ្មីម្ដងទៀតបាទយើងបែកគ្នាមករយៈមកហើយបាទហើយក្នុងថ្ងៃនេះផងដែរគឺខ្ញុំលើកយកមេរៀនមួយទាក់ទងជាមួយនឹង Adobe After Effects ដែលខ្ញុំលើកយកពីរបៀបនៃការធ្វើរលកសំឡេងឲ្យលោតទៅតាមបទភ្លេងបាទកន្ត្រាក់ទៅតាមបទភ្លេងណាមួយដែលយើងចង់បានបាទអញ្ចឹងជំហានទី1ដើម្បីយើងអាចចូលប្រើវាបានគឺខ្ញុំបង្កើត composition ថ្មីមួយនេះយើងចូលលើនេះអញ្ចឹងមុននឹងយើងបង្កើត composition ហ្នឹងយើងត្រូវមើលនីតិវិធីថាតើបទចម្រៀងរបស់យើងហ្នឹងដែលយើងចង់ធ្វើវាកន្ត្រាក់ទៅតាមបទភ្លេងឬក៏ភ្លេងណាមួយដែលយើងចង់វាកន្ត្រាក់តាមមានរយៈពេលប្រមាណនាទីប្រមាណ second អញ្ចឹងជាមួយចំណុចត្រង់កន្លែងបាទជួយរីសិននេះបាទអញ្ចឹងបើសិនជារបស់យើងមានប្រមាណថា4នាទីឬ5នាទីយើងវាយចូលកន្លែងនេះបាទយើងវាយចូលកន្លែងហ្នឹងទៅថាយើងដាក់4នាទីទៅ4នាទីកន្លះហ្នឹងទៅនេះបាទរហូតដល់ខ្ញុំធ្វើនេះខ្លីខ្ញុំដាក់ថាមុនទីជាងយើងកំណត់អញ្ចឹងហើយបន្ទាប់នេះយើងអូខេបាទបន្ទាប់ពីយើងបង្កើត composition រួចហើយយើងទៅទាញបាត់ភ្លេងបាទជា file mp3 ជា file សំឡេងសុទ្ធឬក៏ជា file វីដេអូក៏ដោយតែមានភ្លេងមានសំឡេងអីហ្នឹងដែលយើងចង់ឲ្យវាលោតតាមយើងបើកវាយកមកបាទខ្ញុំយកបាត់នេះមួយមកបាទយើងចាប់ទាញដាក់លើ timeline យើងបាទដើម្បីយើងចង់ដឹងថារលកសំឡេងវាត្រឹមកន្លែងណាយើងចាប់វាពលាត្រង់កន្លែងនេះបាទកន្លែង audio បាទ waveform ឧទាហរណ៍ខ្ញុំចាប់យកពីនេះទៅនេះបាទខ្ញុំចាប់យកពីនេះទៅបាទយើងទាញវាមកបាទខ្ញុំអត់យកវែងទេដល់ខ្ញុំយកត្រឹមនេះបាទនេះយកត្រឹមនេះបើយើងចង់កាត់ត្រឹមហ្នឹងនេះចង់កាត់វាត្រឹមកន្លែងយើងយក15 second ជាងហ្នឹងយើងចុចអក្សរ N លើ keyboard ណាចុចអក្សរ N លើ keyboard រួចហើយមកស្ដាំលវាយក Dream Come to Work Area បាទខ្ញុំ play មើលណាបាទ bot នេះវាមានភ្លេងកន្ត្រាក់អីចឹងអញ្ចឹងដើម្បីយើងបង្កើតរលកសញ្ញាបាទឲ្យវាលោតទៅតាមដល់គឺយើងត្រូវការបង្កើត solid មួយដែលយើងចូលតាម layer យក new យក solid បាទយើងដាក់មក audio នេះបាទ spectrum យើងទៅក្នុងនេះយើងដាក់ពណ៌អីក៏បានដែរណាយើងដាក់ពណ៌អីក៏បានដែរឥឡូវខ្ញុំដាក់ពណ៌ខ្មៅអូខេបាទរួចហើយយើងចុចអូខេបន្តទៀតយើងវាយត្រង់ឡាយ effect and preset នេះយើងវាយពាក្យ audio spectrum នេះបាទវាចេញមកហើយបាទ audio spectrum នេះជា plug in ដែលយើងអាចធ្វើឲ្យវាកត្រាក់ទៅតាមបត់ភ្លេងបានបាទយើងចាប់ទាញយកមកដាក់លើ solid ដែលយើងបានបង្កើតមកបាទគេឥឡូវយើងមកខ្ញុំ play បាទវាអត់ទាន់ load ទេមិនចឹងណាវាអត់ទាន់ load ទៅតាមទេអញ្ចឹងគឺយើងត្រូវងាកមកមើលត្រង់កន្លែង effect control បាទត្រង់កន្លែង effect control នេះកន្លែងដែលយើងត្រូវយកបត់ភ្លេងឲ្យចូលបាទទៅលើ audio spectrum ហ្នឹងត្រង់កន្លែង audio layer នេះកន្លែង audio layer នេះមានថាជាកន្លែងមួយដែលយើងត្រូវជ្រើសរើសបទភ្លេងឬក៏ file ដែលយើងបានទាញចូលក្នុង timeline ខាងក្រោមហ្នឹងដែលយើងចង់ឲ្យវាកន្ត្រាក់ទៅតាមបទភ្លេងនោះណាបាទ audio layer ហ្នឹងនេះអញ្ចឹងយើងដឹងហើយ file ដែលយើងចង់ដាក់វាកន្ត្រាក់ចូលហ្នឹងនេះគឺឈ្មោះវាគឺ with sound ណា mp4 យើងចុចលើ layer audio spectrum នឹងវិញកន្លែងដែលយើងទាញ plug in ចូលហ្នឹងនេះត្រង់កន្លែងនេះណាបាទ audio layer ហ្នឹងយើងចុចលើនេះមកនេះឈ្មោះវានេះអាចនៅ timeline ទី2នេះ layer ទី2នេះណាបាទយើងចុចយកវាមកបាទដល់ពេលដែលយើងយកលើវាខ្ញុំ play ខ្ញុំចុច render មួយណាយើងចុចលេខ0លេខ0នៅ keyboard នៅផ្នែកខាងស្ដាំរបស់យើងហ្នឹងឬក៏ចុច space ក៏ដូចគ្នាដែរណាគេវាលោតទេបាទវាលោតទៅតាមហ្នឹងត
តែនៅពេលដែលវាលូតអញ្ចឹងហើយមានថាយើងវាអត់ទាន់ស្អាតទៅតាមការចង់បានរបស់យើងទេបាទអញ្ចឹងយើងក៏លេខមកមើលនៅខាងក្រោមនេះបាទ start free កង់វាយើងយកប៉ុណ្ណឹងដល់បើយើងដាក់ច្រើនក៏បានដែរបាទបន្ទាប់មកទៀតត្រង់កន្លែង end free កង់យើងមើលចំណុច free កង់នេះអ្នកទាំងអស់គ្នាប្រហែលអាចយល់ហើយនេះចំណុចវាមួយមួយនេះបាទបន្ទាប់មកទៀតកន្លែង free កង់ band នេះណានេះមកថាយើងធ្វើវាកាន់តែគៀកគៀកគ្នាឬក៏ល្អិតចូលគ្នាណាហើយចំណុចហ្នឹងណាបាទអ្វីដែលសំខាន់មួយទៀតនោះគឺ maximum high បាទកន្លែងហ្នឹងមានថានិយាយពីកម្ពស់នៃរលកសំឡេងហ្នឹងចង់និយាយពីកន្លែងហ្នឹងណាបាទប្រវែងមកវាបាទបន្តមកទៀត audio duration បាទអានេះយើងទៅឡើងបន្តិចមកបើយើងចង់វារត់ឲ្យវាបានតិចបានច្រើនណាណាបាទអាហ្នឹងអាស្រ័យលើអ្នកទាំងអស់គ្នាកំណត់ថាមើលយ៉ាងម៉េចមកសមទេយើងអាចថាកំណត់ប៉ុណ្ណេះប៉ុណ្ណេះគឺអត់ទេបាទបាទបន្ទាប់មកទៀតត្រង់កន្លែងចំណុចនេះបាទចំណុចនេះជាកម្រាស់នៃរលកសំឡេងហ្នឹងនេះបាទយើងចង់ក្រាស់ស្ដើងបាទនេះចង់ឲ្យវាច្បាស់ឬមិនច្បាស់ណាបាទចង់ឲ្យច្បាស់ទៀងវា 100% មកបើយើងចង់វារៀងព្រាលបន្ថយវាទៅណាបាទកន្លែងនេះគឺពណ៌ណាយើងសេរីអាចសេរីពណ៌បានលើហ្នឹងយើងចង់បានពណ៌អីសេរីតាមមកទៅបាទជាទូទៅបើសិនយើងចង់ឲ្យបានវាមើលទៅឃើញស្អាតគេសេរីនៅខាងក្រោមកន្លែងនេះគឺកន្លែងសម្រាប់លាយពណ៌ណាត្រង់ចំណុចនេះកន្លែងដែលលាយពណ៌ណាទាញមកឃើញពណ៌វាលាយតាមហ្នឹងបាទជាងលាយពណ៌បានឃើញស្អាតជាទូទៅគេច្រើនតែប្រើអាហ្នឹងគេបន្តមកទៀតជាមើលខ្ញុំ play បាទបាទណាណាបាទអញ្ចឹងនៅពេលដែលយើងសរេរួចហើយបើសិនជាយើងចង់បានទីតាំងរលកសំឡេងនៅត្រង់ចំណុចណាមួយយើងចាប់ទាញអានេះខាងចុងចង់ឲ្យផ្ដេកឬក៏ចង់ឲ្យស្មើគ្នាខ្ញុំចាប់ដាក់ត្រឹមនេះបាទចាប់ឲ្យចំចំណុចនេះបាទនេះបាទចំណុចហ្នឹងទាញសេរីវាមកអញ្ចឹងរបៀបនៃការសេរីបាទសេរីឲ្យវាដើរទៅតាមបាត់ផ្លេកហ្នឹងគឺមានប៉ុណ្ណឹងបាទជំហានបន្ទាប់មកទៀតជំហានបន្ទាប់មកទៀតនោះគឺរបៀបនៃការធ្វើឲ្យរលកសំឡេងនេះបាទរត់ទៅតាមខ្សែផាតខ្សែផាតជាមិនអត់ថាយើងចង់បានវាជារង្វង់មូលយើងចង់បានពត់វាជាកោងអីផ្សេងផ្សេងអញ្ចឹងណាបាទអញ្ចឹងដើម្បីយើងធ្វើវារត់ទៅតាមខ្សែផាតណាមួយបានគឺយើងប្រើ pen tool នេះឬក៏ផាតណាមួយក៏បានដែរឲ្យតែយើងបង្កើតមកចេញជាមានលក្ខណៈជាផាតឬជាម៉ាស់ណាបាទខ្ញុំឧទាហរណ៍ថាខ្ញុំប្រើនេះ pen tool នេះបាទនេះបាទខ្ញុំប្រើ pen tool ហ្នឹងឬក៏ខ្ញុំប្រើអារង្វង់មូលនេះរបស់ខ្ញុំចុចវាជាប់មកចេញវងមូលនេះបាទចេញវងមូលមកបាទរួចហើយខ្ញុំយកមកគូលើហ្នឹងរកខ្ញុំចង់ដាក់មូលចាចង់ដាក់មូលអញ្ចឹងបាទដល់ពេលយើងគូហើយណាយើងយកម៉ាស់មកគូលើហ្នឹងមានថាយើងមើលវាបាត់នៅរលកសំឡេងដែលយើងធ្វើមានឃើញតិចនៅលើនេះទេណាបាទដូច្នេះចំណុចហ្នឹងដើម្បីឲ្យបានណាអារលកសំឡេងរត់ទៅតាមមូលទៅតាមហ្នឹងបាទមូលទៅតាមហ្នឹងត្រង់កន្លែងផាតយើងមើលលើនេះណាត្រង់កន្លែងផាតនេះចំណុចផាតនេះបាទផាតនោះហើយជាចំណុចដែលយើងជ្រើសរើសចង់បានផាតណាផាតណាយើងជ្រើសលើយកកន្លែងហ្នឹងទៅណាចំណុចហ្នឹងចុចត្រង់កន្លែងផាតហ្នឹងនេះត្រង់កន្លែងណាននេះយើងមើលយកមកម៉ាស់មួយណាអានេះជារូបម៉ាស់ដែលយើងបានគូរង្វង់មូលហ្នឹងបាទខ្ញុំ render បាទរបៀបនៃការទាញផាតទាញឲ្យចូលយើងយល់ហើយបាទជួយបើសិនចង់យើងចង់ដាក់មនុស្សចូលក្នុងវងហ្នឹងយើងធ្វើម៉េចខ្ញុំឧទាហរណ៍ថាខ្ញុំមានរូបមួយខ្ញុំអត់ចង់យក background ហ្នឹងទេណាខ្ញុំចង់យកតែភ្លេងទេបាទចង់យកតែភ្លេងចូលអញ្ចឹងយើងបិទភ្នែកឡើងនេះនេះយើងបិទភ្នែកមកបាទនេះវាទៅតែអាហ្នឹងឯងបាទ
យើងបិទភ្នែកត្រង់កន្លែងរូបហ្នឹងសំឡេងនឹងនៅដដែលហើយយើងបើករូបផ្សេងមករកខ្ញុំយករូបនេះចូលខ្ញុំចាប់ទាញដាក់នៅហ្នឹងបាទណាយើងប្រាប់ tool មកយើងចាប់ទាញដាក់លើនេះតបទីយើងប្រាប់ម៉ាស់ហ្នឹងដូចគ្នាណាប្រាប់ម៉ាស់ហ្នឹងមកគូឲ្យបានជុំវិញរូបហ្នឹងឲ្យប៉ុនរង្វង់មូលដែលយើងគូបត់ play ហ្នឹងថាខ្ញុំចង់បានវាមូលអញ្ចឹងណាបាទហើយរលកសំឡេងហ្នឹងបាទយើងអាចវារត់ស្អាតឬមិនស្អាតអាស្រ័យលើការសរេរបើយើងនៅត្រង់កន្លែងអស់នេះណាបាទយើងសរេរបានស្អាតវារត់មកស្អាតហើយអាហ្នឹងបាទណាបាទហើយក៏វាអាស្រ័យទៅលើភ្លេងហ្នឹងដែរបើភ្លេងហ្នឹងវាកត្រាក់មួយមួយអញ្ចឹងវាប្រកបជាវារត់មិនបានស្មើល្អទេបាទវាមិនបានស្មើល្អទេព្រោះតាមបត់ភ្លេងរបស់វាដែរអាហ្នឹងបាទណាប៉ុណ្ណឹងហើយបើយើងមាន background យក background មកដាក់មកបាទបាទយើងចាប់ background មកដាក់បាទអូខេអញ្ចឹងថ្ងៃនេះតកតជាមួយនឹងការធ្វើរលកសំឡេងឲ្យលោតទៅតាមបទភ្លេងគឺមានប៉ុណ្ណឹងបាទសង្ឃឹមថាអ្នកទាំងអស់គ្នាអាចយល់និងអាចប្រកាសបានបាទអញ្ចឹងខ្ញុំសូមបញ្ចប់មេរៀននេះត្រឹមប៉ុណ្ណឹងយើងនឹងជួបគ្នានៅមេរៀនខាងក្រោយទៀតបន្តមកទៀតណាបាទអញ្ចឹងអរគុណច្រើន